ជំរាបសួរបងប្អូនថ្ងៃនេះមកលេងស្រុកនៅឯបៃលិនបងប្អូននេះគឺជាដំណាំជុំវិញផ្ទះរបស់គាត់បងប្អូនមីងក៏ដាំដំណាំច្រើនណាស់មានផ្កាមាននឹងអីនេះស្រាប់ដល់នេះលឺសលេងរៃយំច្រើនបងប្អូនភាសាតែខែនេះខែរៃនេះតឡូដើមតឡូនេះលហុងយើងលហុងធម្មជាតិវាមិនសូវជាល្អហ្មងវាមានក្រឹងមានអីខ្លះនេះចន្ទីស្វាយចន្ទីតែមានផ្លែបងមើលដើមវាទូចពេកតើមានផ្លែដើមតឡូដើមស្ទើរធម្មជាតិបងប្អូនមកខាងក្រោយនេះផ្ទះបងប្អូនជីវរដ្ឋនៅចិត្តហ្នឹងនៅលើភ្នំនេះមិនសូវមានមកគ្រួសារច្រើននេះរៃសត្វរៃនេះបងសត្វរៃនេះកាកដានេះរៃនេះហ៎ចាប់កូនវាអូនេះដើមស្វាយផ្លែផ្លែច្រើនដែរហើយជុំវិញសិតតែធម្មជាតិទៅហើយមានដំណាំគ្រប់មុខដើមទូចផ្លែអស់ខបងចូលមកដល់ក្នុងសតពោតពោតទុកដាក់ឲ្យមិនស៊ីនឹងទៅអង្គុយកន្លែងអ្នកនៅលើភ្នំបងនៅឆ្ងាយផ្សារវាវេទនាដែរតែខ្ញុំមិននៅនេះមានសត្វធំចម្រុះទឹកចំណីឡើងចំណីពីគោខ្ញុំ
bọn sao ta chỉ ca ở tờ lông bọn khi chấp đám đam tờ lông sao tờ lông với tí giúp hiệp buổi trong luôn đó đồng bọn thằng một nó chỉ ca xoài thằng một sẽ chỉ cá xoài đường chị một cái mờ chỉ cá chăn ti đồng bộ chỉ cá chăn ti chỉ cá tờ lông cái này cái đôi kia toàn đam thì tầmនេះសន្តិបងអានេះតុំនេះតុំធ្លាក់សូវមានផ្លែបងអត់សូវមានផ្លែណាមើលក្របនេះយើងបេះរួចយើងຕົកដាក់ដល់ហ្នឹងនេះនៅខ្ចីនេះនៅស្ទើមកភ្លក់ឲ្យបងប្អូនទស្សនិកជនមើលគាត់មើលឆ្ងាញ់អត់នេះអានេះអំដៃភ្លក់នៅអំដៃភ្លក់មើលទឹកច្រើនណាអូសក់ទឹកហៀហ្មងឆ្កាគាត់នេះដូចជាអសូវផ្លែសូវមានផ្លែដែរនេះគាត់ថាបែរមកអូនបែរឲ្យពុកម៉ែបងប្អូនមើលពូខាងនេះផ្លែច្រើនទុំច្រើននេះគ្រាប់នេះយើងយកវាសាច់នេះចោលធំថាភ្លក់មួយហ្មងភ្លក់ឲ្យបងប្អូនមើលមើលចត់ចត់ដូចជាមិនសូវមានទុំ
tôm muối muối đâyเราจะกล้าข้างนะผมcái cào bị đâm xanh tí cái đâm tờ lônนี่เราทับbên này ôn bên này tôm mình thế mà chắc cái như tờ ná cái nè ai ta chưa tôi như ta bây giờ đâyอันนี้นกใส่กระบอกผมทำเป็นต้มเต้าพวกนี้ตูอย่างเงี้ยเลยตูแบบนี้ดีตั้งnơi cá nơi ta sẽ lấy sạch dùng sạch dùng sạch tí ơi nè đi thổ mà con này sạch xí thiệt bố nói cái việc sạch tên cô trong rôn nào mới không quanh xa đàm tà lô đây như toàn đàm thế nị đàm tà lô kia bị trôi cháuนี่ฮะแต่สเปียบไปพนมเลือพนมรังบนวิดีโอกลายเป็นทอดปีเตี้ยบอกวางปอนกับตัวเราเลือพนมนี่ของปอนก็โซมินกรุซาจานของปอนซอยดังไปยังทัวร์ดำน้ำทั้งวันมุชกาสไฟ